ខ្ញុំនេះមកជួលអានេះឯងហ្នឹងហើយមកជួលសង្សាអូយហាងព្រៃព្រៃមកកណ្ដោមទៅទេមកទៅស្អីឡងខ្លួនឯងវត្តទៅចេះខ្មាស់លោកស្អីអាណាគេឲ្យញ៉ៃគ្នាក្នុងវត្តមកបាទនេះមកញ៉ៃគ្នាក្នុងវត្តណាវាស្ងាត់អត់មានអ្នកណាមកមើលឃើញចូលគិនព្រៃចូលក្នុងចិត្តដីវត្តណាគ្មានពីណាមើលឃើញទេហើយយើងកាន់តែមានចិត្តរ៉ូមែនទិកអេអូចាំហ៎អឺយើងហ៎ចូលក្នុងវត្តវាអស់លុយទេចូលក្នុងហាងប៉ៅប្រុសប៉ៅអីវាអស់លុយបាត់ហើយដល់ណាចាំយើងគិតដល់ចាំមិនដូចអាខូចឯងចាយខ្ជះខ្ជាយទៅដឹងថាយើងលាកចាយខ្ជះខ្ជាយហើយពូចគេចឹងឯងមកយូរណាស់ណាមកយូរក៏មកពីប្រុសណាឯងសាក់ខ្វិតភ្នែកទៅលោកឃើញទេអឺមែនតាអ្មត់ឃើញតាបត់ម៉េចបត់ឃើញលោកតែលោកមិនឃើញយើងណាហើយនឹងឯងឆ្លើយតាមយើងចូលក្តៅក្តៅទេគួយអូលោកសង្ស័យយើងមកហើយអូយឡើងស្អាតលោកហៃសូអូយប្រហែលជាកូនអ្នកមានហើយយ៉ាងអូយយើងបានជក់ពីសជក់មិនអូយបីតាយ៉ាងឆៃខោមកសម្លាប់គ្នាលោកអើយអូកំណាអ៊ំប៊ីងណាស់ឡើងព្រុសតែកំណាដូចអូខ្សែអើយលោកអើយដើរធ្វើឲ្យតាមមុខដែរតែតាស់តែតាស់ដើរដូចខ្មៅទៅងាប់បើងឯងចេញពីផ្លឹងវាអង្គុយមកមើលមើលណែធ្វើຈັດការមិត្តខ្ញុំណែយកខ្ជិបមាត់ចាស់បងអ្នកខួចអូយបងអូយណាត្រូវណាអូយត្រូវតែណាអូយអូយអត់ស្ទោះណាកុំខ្វល់ចាត់ការវានេះអូយណែគាត់ចិត្តគ្នាញុកមាត់មកស្បែកជើងញុកមកញុកមកជម្រើយក5ម៉ៃនឹងឯងហើយយើងនេះក៏លែងជួននឹងឯងហ្នឹងមកជុកតសាននឹងឯងទៀតបាយទេបាយទេអត់ទេលោកខេងឯងអូយអូនសុំចាប់កូនអ្នកមានចរិតដូចអីចាប់តែឯងហើយមិនយ៉ាខ្ពើណាមិញមិញអូនធ្វើខ្លួនណាអូយអូយមកអូយមកគេជិះបងស្អាតណានេះមកឯងចុះកាយចឹងស្អាតមកចុះអីម៉ៃជិះរងឯងទេអាកៅនោះដូចគេទេអាយថតបានរៀងនឹងមែនកុំចេះតែមានអូខ្ញុំច្រឡំបងប្រុសញ៉ែមឯងព្រួយក្បាលនឹងដូចបងប្រុសខ្ញុំតំណងតែចាញ់ចាំគ្នាអង្គុយមើលអូយបងឡាយខូចសំសាគ្នាឡាយអង្គុយមើលអូយណាមកឯងស្អីដែរណាអត់មានអីផងពាក្យអង់គ្លេសទៅមានចេះអូយបងបាទអូនគេទៅណែផ្ទះមិនអាប់យើងហើយវាមិនចេះតែយើងសោជុំយើងទៅទៀតហ៎តាមងមងបងបាទអើយមើលថ្ងៃថែមិនដំណឹងសោះជុំយើងខាប់មើលបងអញសុខថាមួយមើលណែសុំតាយើងហ៎ជិះអើយទៅដល់ឡាមើលយើងខាប់យើងមើលមើលបងណែបងងាយបន្តិចមើលអើយម៉ាក់នេះដៃហ្នឹងឃើញចឹងហើយវាមិនលើបន្តិចទេមើលចាប់គ្នាធ្វើមើលចាប់គ្នាធ្វើមើលអឺអីបងហើយហូចចាប់គ្នាអត់ទៅដល់មកអាយមើលតើអឺមើលបងវ៉ៃកាច់ទៅអូនោះអើយធ្វើអីខ្វល់ហ៎អីឡៃណៅអីហីថៃណាអញដប់ឡៃអូណៃឈួតចាំមិញឯងប្រពន្ធគេដែរហីកាហៃមិញហីហីបើអញ្ចឹងហ៎ខំញ៉ៃអញនោះមកកាច់ចៃវិញអាណាតែដងខ្ញុំអីអូយយើងខំអស់ឈៀតអស់លីងទៅហើយទៅបាត់អូយឲ្យយើងនេះដ